រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មក្រានរំលឹកមន្ត្រីអជាដាច់ខាតការយកសេវាខាងក្រៅស្លាក្រែនវីយូជាជិះលើតេបកសលបុតិដារបស់អស់លោកអ្នក លោកបានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មតាមមន្ត្រីរបស់ខ្លួនជាដាច់ខាតមិនឲ្យទារកកម្ رائی សេវាក្រៅផ្លូវការពីអាជីវករពាណិជ្ជករនិងសេវាផ្សេងៗឡើយលោកបានលើកឡើងដូច្នេះនៅក្នុងវិធីសម្ណែសម្ណារជាមួយមន្ត្រីមន្តីពាណិជ្ជកម្មនិងមន្ត្រីសាខាកាពីអ្នកប្រើប្រាស់កិច្ចការប្រគល់ប្រជែងនិងបងក្រាបការខ្លាញ់បានឡំកបបខេត្តមណ្ឌលគិរីកាលពីថ្ងៃទី28ខែមីនាគណៈរដ្ឋាភិបាលខិតខំបើកទីផ្សារជា មួយបណ្ដាប្រទេសនានាជាមជ្ឈមណ្ឌលប្រជាពលរដ្ឋតាមរយៈការស្រាវជ្រាវបរិយាកាសធុរកិច្ចឲ្យកាន់តែល្អប្រសើរការកសាងបតតានគតិយុទ្ធដើម្បីគាំពៀនក្នុងការចរចាបង្កើតកិច្ចប្រំប្រែងពាណិជ្ជកម្ម្វេភៀគីពាណិជ្ជកម្មសេរី្វេភៀគីពហុភៀគីនិងតំបន់នោះលោកបានសូសា បានហាមដល់មន្ត្រីរបស់ខ្លួនទាំងអស់ដាច់ខាតមិនអោយទៀមទាកម្រៃសេវាក្រៅផ្លូវការពីអាជីវករពីពាណិជ្ជករផលិតករអ្នកនំចិញ្ញនិងសេវាផ្សេងផ្សេង lain នេះបើយោងតាមការចុះផ្សាយរបស់ក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាបានបញ្ជាក់ថាការទៀាកម្រៃសេវាក្រៅផ្លូវការពីអាជីវករពីពាណិជ្ជករផលិតករអ្នកនំចិញ្ញនិងសេវាផ្សេងផ្សេងជីដើមនោះគឺជាការអនុវត្តផ្ទុយពីខ្លឹមសារប្រកាសរួមស្ដីពីគម្រងសេវាសាធារណៈ រវាងក្រសួងពាណិជ្ជកម្មនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រៅពីហាមមិនអោយមន្ត្រីរបស់ខ្លួនទិវាសេវាក្រៅផ្លូវការ២ពលរដ្ឋហើយលោកប៉ាន់សូសាក់បានណែនាំដល់មន្ត្រីក្រមអវាទរបស់ខ្លួនទាំងអស់ត្រូវបន្តពង្រឹងចំណេះដឹងខ្លួនបន្ថែមទៀតទាំងជំនាញបច្ចេកទេសនិងភាសាបរទេសដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋលើសពីនេះតទៅទៀតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរដ្ឋមន្ត្រីពាណិជ្ជកម្មរូបនេះបានប្រាប់ឲ្យ មន្ត្រីទាំងអស់ត្រូវសហប្រតិបត្តិការឲ្យកាន់តែចិតស្និតជាមួយអាជ្ញាធរមូលដ្ឋានដើម្បីចូលរួមសັບផ្សាយឲ្យបានទូលំទូលាយនៅសកលភាពកាយតម្រងសីជំរឿរបស់រដ្ឋធាភិบาลជាពិសេសកមណែតម្រងសីជំរឿរបស់ក្រសួងពាណិជ្ជកម្មក្នុងការដាក់ចេញនៅគោលនយោបាយពាណិជ្ជកម្មសំដៅជួយសម្រួលដល់ការនាំចិញនិងសម្រួលដល់ការផ្តល់សេវាសាធារណៈជូនពលរដ្ឋទន្ទឹមនឹងនេះលោកប៉ាន់សោសាក់ក៏បានទៀមទាឲ្យមន្ត្រីពាណិជ្ជកម្មទាំងអស់ត្រូវបន្តជំរុញ យន្តការតាមដាននិងគ្រប់គ្រងអាជីវកម្មសេវាកម្ម ពាណិជ្ជកម្មថ្លៃទំណែងនិងសានិតិទំណែងចាំបាច់ស្រូវអង្គរប្រែងអន្តរជាតិនឹងការធ្វើពាណិជ្ជកម្មទំណែងនៅតាមព្រំដែនដោយប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាពលលាមានហើយត្រូវជំរុញយន្តការដោះស្រាយបញ្ហាដល់កសិករផលិតករដែលបដោតលើផលិតផលសក្តានុពលចំនួន5មុខនៅក្នុងនោះមានមွမ်းស្រែបន្លែដំឡូងស្រូវប្រណិតនិងសូត្រតាមរយៈការបង្កើតផ្សារច ong សព្ទានៅតាមបណ្ដាខេត្តទាំង18ព្រមទាំង yang ឧបធម្មទុនផ្ដាល់កម្ជៃនិងកសាងហេដ្ឋារចនាសម្ព័ន្ធគាំទ្រតាមរយៈគម្រោងជំរុញទីផ្សារសម្រាប់កសិករຂະຫນាតតូចដែលអនុវត្តដោយក្រសួងពាណិជ្ជកម្មស្លា கிர ែនវីយូជឿជាក់លើទេពកសិកម្មបុតិដារបស់អស់លោកអ្នក